ប្រតិបត្តិតាមបើហាមកុំធ្វើបើប្រើធ្វើប៉ុណ្ណឹងពីព្រោះយើងទទួលស្គាល់អល់ឡោះទទួលស្គាល់បទបន្ទូលបទបញ្ជារបស់អល់ឡោះគឺបន្ទូលរបស់អល់ឡោះគឺកូរអានអញ្ចឹងសម្រាប់អ្នកដែលមានជំនឿអ្នកដែលមានអ៊ីម៉ានអ្នកអល់ឡោះជាម្ចាស់គឺយើងគោរពអល់ឡោះជាម្ចាស់ជាខ្ញុំរបស់អល់ឡោះនិងជារ៉សូលរបស់ទ្រង់អញ្ចឹងមានន័យថាតាមរយៈពាក្យសម្ដីនេះប្រសិនបើយើងធ្វើផ្ទុយពីអ្វីដែលនប៊ីមូហាម៉ា
ហើយបែរទៅជាមិនព្រមទទួលស្គាល់កូរ៉ានឬក៏អនុវត្តផ្ទុយពីកូរ៉ានអានេះគឺផ្ទុយគ្នាហើយផ្ទុយគ្នាហើយដូចគ្នាដែរអ្នកដែលអះអាងថារ៉ាសូលរបស់ខ្លួនជាមូហាម៉ាត់សូសាឡាមនប៊ីចុងក្រោយគ្មាននប៊ីណាបន្តទៀតប៉ុន្តែបែរទៅជាទង្វើរបស់ខ្លួននេះបានធ្វើផ្ទុយពីអ្វីដែលនប៊ីមូហាម៉ាត់សូសាឡាមនាំមកអានឹងយើងផ្ទុយគ្នាហើយទទួលស្គាល់ត្រឹមតែទ្រឹស្ដីតែការអនុវត្តមិនស្របទេជាងកន្លែងនេះគឺមិនអាចទៅជាអ្នកដែលជោគជ័យបានទេព្រោះយើងឃើញថាតាមរយៈហាទេសរបស់នប៊ីយើងមូហាម៉ាត់សូសាឡាមដូចដែលយើងបានឮនិងបានស្ដាប់ជាប្រចាំហើយថាអ៊ូម៉ាត់មូហាម៉ាត់នេះគឺបន្ទាប់ពីនប៊ីមូហាម៉ាត់គឺបែកទៅជា73ក្រុមជាងក្នុងចំណោម73ក្រុមនេះមានតែមួយក្រុមទេមានសំណាងចូលសុរកាក្រៅពីនឹងគឺ72ក្រុមទៀតនប៊ីថានៅក្នុងចូលនរកាហើយប៉ុន្តែត្រង់ថាចូលអមតៈឬក៏ចូលហើយមានពេលចេញវិញអានឹងគឺជាផ្នែកក្រុមនីមួយនីមួយអាស្រ័យទៅលើជំនឿរបស់ពួកគាត់ប៉ុន្តែត្រូវតែចូលនរកា72ក្រុមហ្នឹងជើងសាវ័តក៏ឆ្ងល់តាយ៉ារ៉ាស៊ូលុលឡោះក្រុមណាដែលក្រុមដែលថាជោគជ័យណាដែលថាចូលសុរកររបស់អល់ឡោះជាម្ចាស់ក្នុងចំណោម73ក្រុមនេះពួកសាវ័តធម្មតាលោកសួររកកន្លែងណាដែលល្អដើម្បីធ្វើហើយនឹងសួរកន្លែងណាដែលគ្រោះថ្នាក់ដើម្បីគេចចេញនេះគឺជាចរិតរបស់រ៉ាស៊ូលអបណ្ដាសាវ័តនប៊ីពួកដើម្បីអីដើម្បីឲ្យដឹងថាល្អប្រឹងប្រែងធ្វើដល់អនាគតគឺដល់ខ្លួនចេញអញ្ចឹងពេលនេះនប៊ីយើងបានឆ្លើយប្រាប់ថាម៉ាអានាអាឡៃហ៊ីវ៉អស្ហាប៊ីទង្វើណាឬក៏ចំណុចណាហើយដែលខ្ញុំនេះកំពុងតែប្រតិបត្តិហើយបន្ទាប់ពីគាត់ទៅសាវ័តរបស់លោកអានឹងឯដែលត្រូវក្រុមនឹងឯងមានន័យថាកិច្ចការរបស់ក្រុមហ្នឹងដែលជោគជ័យគឺដែលធ្វើតាមនប៊ីសម័យនប៊ីហើយបន្ទាប់ពីនប៊ីហ្នឹងបានសាហបនប៊ីចឹងនប៊ីបានប្រាប់អស់អត់មានដសល់ទេចឹងកាលណាយើងទទួលយកកាលីម៉ាសហាដាហើយហើយយើងបែរធ្វើផ្ទុយពីអ្វីដែលនប៊ីបានណែនាំនេះគឺវាមិនចូលលើក្រុមដែលជោគជ័យចូលសុរកានឹងទេឃើញទេចឹងក្រុមដែលជោគជ័យហ្នឹងគឺក្រុមអ៊ូឡាម៉ាខ្លះថាដាក់ឈ្មោះថាហ្វីរកោះអណាយាក្រុមដែលជោគជ័យអ្នកខ្លះគេឲ្យហៅឈ្មោះថាអាហ្លុសុនណាវលជម៉ាអ៍ហើយអញ្ចឹងណាអ្នកខ្លះថាអលក្រុមដែលអលម៉ាន់ស៊ូរ៉ាដែលទទួលបាននៃការជោគជ័យនៅថ្ងៃក្រោយនេះឯងអញ្ចឹងមានឈ្មោះរបស់វាក្រុមទាំងអស់នេះឯងអញ្ចឹងកាលនេះក្រុមដែលជោគជ័យនេះយើងឃើញថាក្រុមណាដែលដើរតាមនប៊ីយើងមូហាម៉ាត់សឡាមនេះឯងអញ្ចឹងកាលនេះសូមធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យកាលីម៉ាស់របស់យើងដែលយើងបដញ្ញាហើយនេះវាដើរផ្ទុយពីទង្វើរបស់យើងកាលណាយើងធ្វើមិនស្របគ្នាទេអានឹងគឺប្រឈមហើយព្រោះយើងបានអះអាងទៅស្គាល់អល់ឡោះតែមួយគត់ដែលយើងត្រូវគោរពចំពោះប៉ុន្តែដល់ល្បတ်បញ្ជារបស់អល់ឡោះយើងដើរផ្ទុយឬក៏យើងចាប់យកខ្លះយើងបោះបង់ខ្លះអានឹងក៏អត់ត្រូវដែរដូចជាចារិកពួកយេហូឌីកាលណាត្រូវចិត្តគាត់យកកាលណាមិនត្រូវចិត្តគាត់បោះបង់ចោលក្នុងពេលដែលវាជាប័ណ្ណបញ្ជាជាការប្រើរបស់អល់ឡោះតែមួយអានឹងអត់ត្រូវទេចឹងសូមកុំជ្រើសរើសយកចំណុចនេះអ៊ូម៉ាត់មូហាម៉ាត់អត់ត្រូវទេអ្វីដែលច្បាប់ប្រើត្រូវធ្វើតែយើងធ្វើតាមលទ្ធភាពដែលយើងអាចធ្វើទៅបានកុំថាអល់ឡោះប្រើអានឹងជិះត្រូវចិត្តយកមិនត្រូវចិត្តអត់យកអល់ឡោះហាមអានេះចំណុចនេះត្រូវចិត្តទទួលយកមិនត្រូវចិត្តទេបំពេញអានឹងអត់ត្រូវទេវាហាក់បីដូចជាមិនខុសនឹងបុគ្គលមួយចំនួននៅពេលបច្ចុប្បន្នដែលជាអ៊ូម៉ាត់មូហាម៉ាត់ណាគាត់សួរហូកុំសួរច្បាប់អីទៅរកណានាហើយដែលកាត់ហូកុំមកឲ្យត្រូវនឹងចិត្តរបស់គាត់ឬក៏ត្រូវនឹងការអនុវត្តក្រមរបស់គាត់ទោះបីវាផ្ទុយអំពីក្នុងសុណាស់របស់នប៊ីឬក៏ផ្ទុយអំពីអ្វីដែលគាត់អានហាមគាត់ក៏ដោយក៏គាត់ព្រមយល់ដែរឃើញទេអានេះគឺជាចំណុចមួយដែលគ្រោះថ្នាក់ដល់កន្លែងខ្លះតដែលរឿងហូកុំតដែលណាកន្លែងខ្លះទៅយកគាត់អានថាម៉េចធ្វើអញ្ចឹងនប៊ីថាម៉េចធ្វើអញ្ចឹងបើគាត់អានហាមឬក៏នប៊ីហាមអត់ធ្វើចឹងមានន័យថាគាត់យកខ្លះគាត់បដិសេធខ្លះអត់ត្រូវទេចំណុចនេះអត់ត្រូវទេបើអញ្ចឹងវាទៅជាច្បាប់របស់អល់ឡោះជាម្ចាស់ទាំងមូលនឹងវិនិច្ឆ័យហើយគណឯងចង់យកណឯងចង់យកមិនយកហ្នឹងក្នុងពេលដែលយើងទទួលស្គាល់អល់ឡោះជាម្ចាស់តែមួយរសូលរបស់យើងតែមួយចឹងកន្លែងនេះគឺគាត់បីពិចារណាព្រោះវាមិនអាចញែកឲ្យអំពើអាត្រូវនឹងវាច្រើនកន្លែងឬក៏អាខុសនឹងវាច្រើនកន្លែងអត់ទេគឺត្រូវមានតែចំណុចមួយទេផ្លូវតែមួយទេដែលត្រូវហើយអាខុសនឹងគឺខុសពីអាត្រូវដែលអល់ឡោះនឹងរ៉ាសូលបានបង្កប់ប្រាអានេះគឺខុសហើយប៉ុន្តែយើងត្រូវចងចាំថាអះលុសុនណាវលជាម៉ាសួរថាវាផុតរលត់ហើយណាដំណាក់កាលអះលុសុនណាវលជាម៉ាក្រុមដែលត្រូវហ្នឹងអត់ទេមានរហូតដល់ពេលវេលាដែលអល់ឡោះកំណត់ព្រោះមានហាទេសរបស់នប៊ីយើងមូហាម៉ាត់សូសាឡាមបានបញ្ជាក់ប្រាប់
មានន័យថាក្រុមដែលចូលលើការពិតនោះណាអនុវត្តទៅតាមអ្វីដោយនៃសម័យនប៊ីសម័យសាវ័តនប៊ីនេះគឺមានរហូតដល់ថ្ងៃដែលអល់ឡោះបានឲ្យពីអ្នកសាក្រុមនេះយោងតាមហាឌីសរបស់នប៊ីយើងមូហាម៉ាត់សាឡាឡាមដែលមានបញ្ជាក់នៅក្នុងគីតាប៊ូខារីគីតាបមូស្លីមជាហាឌីសដែលសុហីនប៊ីបានមានប្រសាសន៍ថាឡាតាហ្សាលូតាអ៊ីហ្វតុនមីនតាអ៊ីហ្វតុមមីនអ៊ុមម៉ាទីហ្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 
wa hum ala zalika mean nei tha umat robos khnyom neu mean manuh ma krom dai chho leu ka pat pe dai chho leu ka pat pratibat doy avai dael rasul salam ban ban sot tok chho leu ka pat chbab hai bokul na bokul muoy chumnuon neu ko manuh che chran phiek chran chang bos bong pu krom ni da at chang chuay at chang me at chang chuay at chang ai tang ah ko man pas pol da krom ni dae mean nei tha on mean on mean ka đây là cái bóng bóng cồm đi chào là cái thác cái sọp cái phơm khi mình chọn chui thế có cồm đi nó cho lời cả phật là đại hát ta dạ thì em rồi là rồi hô đó bắt mình chia rồi bỏ lọ bàn một đó phụ kê còn nơi tay cho lời cả phật là đại cái lại này ông là ma bàn mình chưa thả bắt mình chia rồi bỏ lọ một đó mình là khi dâm ăn tấu Allah ở cồm đi bị nè sa ah mình ah linh đã mình chuẩn được phật một cái đó là nạc ca lúc bạn ah cồm ah lúc sinh na vào giờ mà chẳng trâu tại nó miên mà cấm cho lời cả bật chẳng dừng trăng prai rốt thử mấy ở khơi cấm đứng tay xua thao viên lộn mạ rô nà thơ rư bên bài chế bọn thì mân bảo bà tê rốt bộ côn mà nè rồi cấm đi mùi nè mùi á áng ca thuê bà đất bọc bộ kế riêng đi khuôn mà nè á áng sẵn đi trâu và đi trâu nó trâu bọn ta dương tử mơ chùm nội dương bọc con rưu cơ cồng rồi bỏ con đại cận yom anh bỏ nít tam chấm đoạn na đại miên được nông Quran rưu cơ tam sơn na rồi bỏ nabi nít tông chấm đoạn na pro Quran như khơi nơi chấm buồn bục như miên sơn na rồi bỏ nabi như Muhammad sallam đã sahe cứ miên bật bạc con thay anh mình sahe nít có miên bật bạc con đây khơi nơi khnì chương sầm khán chấm nói yom đại cận yom anh bỏ mình sầm khán chấm buồn cồng co kho kho rưu cơ co ní lo ní mà lo ăn sầm khán đi pro ca đại chấm buồn mà nôn đã nè nhé cầm co này anh nhom cầm như anh cầm này nhom là o cầm mũi thế đấy cầm nhom là o mình sầm khăn chứ một cầm này sầm khăn ta là ai thưa nữa ngay chúng nói vô rồi bọn ai vô tạm ấy ní chỉ phát ta chẳng dừng rong tam bậc thiền ngay vì pro mà nuôi mình đẹp đấy tiêm tia vô phiệp là o này mà lừa cầm rồi bọc luôn bàn tay bờ về là o bán lô tra tài chúng nói vô rồi bọn vô sầm rạp y bờ đặt mũi nè ta dừng miên phát tang thì Allah chỉ mình cha rước pi ra sol rước cầm bàn asa bắt đại đệ tí thế giờ miền mồ than sầm rạp mờn vấn đề mờn nè về đôi chi cùpen mà nè đại quạt chùm niên theo cả đằng thằng chùm ngư nữa ngay nãy tha chùm ngư ấy chứ mà sầm khán ruộng sân nhà nữa mà ai tha đôi ở đây này nãy tha bán thế chưa cả lại đi hai chưa cả lại mới đấy là bây giờ Muhammad sallam bên chép rạp cứ tới từ miền cấm đại chùa lực gặp bên ngay on on đi hai cấm đi về kha chùm nuôn tịch về kha chùm nuôn tràn đôi đầu là ma ban bên chùa rạp cứ mình bật cọt thì phần tay sầm khán và tụ bay khi nâu mà nẹ cái đây pi nẹ cái đây tịch cái đây chia ra cái đây tam ca vô khơi gì đó bỏ mình đâu cái đấy có phần tay ao ấy tập hoa tang rồi bỏ cái miếng thịt với cứ alhamdulillah nấu ấy chỉ không để chuột chạy chân cái lại đi dương khi thà quay đài Allah chỉ mà cha ban được làm hay là bị dương Muhammad sallam có ban được làm đi cứ chỉ cho đó đại dương à sao chiêu rồi không để trầm tư đòi sai dương miền phật tăng bằng hai bờ sân chia mình miền là nước mà dương miền cà lô ba nhưng mình miền cà lô ba tại dương miền phật tăng xâm nhập nhẹ rồi viên cầm na khó cầm na tới cứ dương ai mới được phật tăng